ជូរីសូនបានអូបាហេណាហ្វកថ្ងៃនេះយើងចូលគ្នាជាមួយនឹងរឿងថ្មីដែលរឿងនោះផងដែរគឺមានចំនួនជើងថា The Villainess រឿងក្រែមួយនេះគឺខ្ញុំរ៉េតឲ្យ10លើ10តែម្ដងសាច់រឿងក៏ល្អតួអង្គក៏ល្អឈុតឆាកអ្វីគ្នាក៏ល្អមើលនិយាយមែនតើមិននិយាយលេងតែសុំតែញ៉ាំគ្នាគឺមុននឹងចូលទៅកាន់សាច់រឿងរបស់យើងខ្ញុំក៏សូមអរគុណទៅដល់មនុស្សលោក2នាក់ជាមួយនឹងទេវតាម្នាក់ផងដែរដែលបានបាញ់លុយឲ្យខ្ញុំចាយសូមអរគុណទៅដល់ឡេមយ៉ាងអ៊ូដែលគាត់បានរីម៉ាថាជំរាបសួរអូបាហេណាហ្វកគុណបងដែលបានផ្ញើអ៊ីនត្រូមកឲ្យខ្ញុំហើយនឹងមនុស្សលោកម្នាក់ទៀតដែលមានឈ្មោះថាឆុនរាវីដែលគាត់គឺបានរីម៉ាកអីនេះទេតែអរគុណបងមែនតែនហើយនឹងទេវតាម្នាក់ទៀតដែលមានព្រះនាមថាសារុនស្ទីឡាដែលគាត់គឺបានរីម៉ាថាខ្ញុំមិនមែនជាមនុស្សលោកនោះទេខ្ញុំគឺជាទេវតាខ្ញុំជួយចាត់ការសម្ដែងរបស់បងអ៊ីម៉ូជីនឹងឯអរគុណអ្នកគ្នាមែនតែនអរគុណទាំងមនុស្សលោកអរគុណជាមួយនឹងទេវតាជឿនពរអ្នកគ្នាសុខសប្បាយស្នាមល្អយូរវែងសម្រាប់កាន់តែស្អាតតែណាម្នាក់មានគេជួយចាត់មានគេស្រឡាញ់បំណងប្រាថ្នាអ្វីឲ្យបានដូចប្រាថ្នានឹងឯខ្ញុំមានតែប៉ុណ្្នឹងទេយើងចូលទៅកាន់ការសម្ដែងរបស់យើងតែម្ដងទៅណាបាទដូចចាត់ដល់នឹងដំបូងឬក៏បានមហាយើងឃើញពីការវាយគ្នាស៊ីសាច់ហត់ឈាមតែម្ដងរវាងមនុស្សស្រីម្នាក់ជាមួយនឹងបរិបប្រហែលជាចិត្ត100នាក់ហើយមានថាកញ្ញាម្នាក់នឹងមានរឿងអ្វីជាមួយនឹងពួកគេនោះទេបានជាចូលមកតែម្នាក់ឯងនឹងបានវាយគេស្លាប់អស់យ៉ាងនេះដែលកញ្ញាម្នាក់នឹងជាទូតស្រីរបស់យើងហើយនាងមានសមត្ថភាពខ្លាំងមែនទែនដោយនាងចូលមកទីនឹងតែម្នាក់ឯងនោះទេតែវាយពីមួយប្រឡោះទៅមួយប្រឡោះស្លាប់គេទាំងអស់ហើយចុងបញ្ចប់នាងក៏ត្រូវបានបលិចាប់ខ្លួនតែទោះបីជាបលិចាប់នាងយ៉ាងណាក៏ដោយក៏ទូតស្រីរបស់យើងនៅតែមានស្នាមញញឹមជានិច្ចតែគ្រប់សកម្មភាពរបស់ទូតស្រីទាំងអស់គឺត្រូវបានឃ្លាំមើលដោយអង្គការមួយពេលនោះក៏មានមនុស្សស្រីម្នាក់បាននិយាយថាទូតស្រីរបស់យើងគឺជាមនុស្សដែលមានសមត្ថភាពខ្ពស់ហើយនឹងអាចក្លាយទៅជាឃាតករដ៏ professional ម្នាក់ដែលទូតស្រីរបស់យើងគឺមានឈ្មោះថាសុកហេហើយពេលនេះនាងកំពុងតែនៅកន្លែងមួយក្នុងពិភពលោកដែលកន្លែងហ្នឹងគឺជាកន្លែងរបស់អង្គការដែលឃ្លាំមើលនាងបាញ់មិញហ្នឹងណាដែលអង្គការហ្នឹងគឺមើលមនុស្សណាដែលមានសមត្ថភាពនឹងយកពួកគេមកនៅក្នុងអង្គការរបស់ខ្លួនហើយបង្កប់មនុស្សទាំងអស់នោះឲ្យក្លាយទៅជាឃាតករដ៏ខ្លាំងម្នាក់ហើយយកតែស្រីស្រីតែប៉ុណ្ណោះទូតស្រីភ្ញាក់ដឹងខ្លួនឡើងមិនដឹងថាខ្លួនឯងនៅទីណាទីណីនោះទេហើយមួយសន្ទុះក្រោយមកនាងក៏បានសន្លប់ទៅវិញពេលនោះយើងក៏បានឃើញមនុស្សពីរនាក់ដែលសិតតែពាក់មុខទៀតផងពួកគេក៏បានចាប់នាងយកទៅដាក់កន្លែងកែសម្ផស្សដោយអង្គការនឹងគឺចាប់មនុស្សហើយកែសម្ផស្សមនុស្សនឹងដោយដោះអត្តសញ្ញាណថ្មីតែម្ដងបន្ទាប់ពីនឹងទូតស្រីរបស់យើងនៅពេលនេះនាងក៏ពុលតាញាមហាតែម្នាក់ឯងឯក្រុមរបស់ពួកគេតែ3នាក់នេះវិញក៏ពុលតែផ្ទៀងម៉ោងចាំមើលទូតស្រីរបស់យើងសន្លប់ដែលពួកគេអាងទូតស្រីរបស់យើងសន្លប់និយាយទូតស្រីរបស់យើងទៅធ្វើអីអីទៀតចឹងណាអត់ឲ្យទូតស្រីរបស់យើងដឹងនោះទេហើយពេលនឹងរឿងរបស់យើងក៏បានកាត់មកខាងដែលតកាបន្តិចដែលនៅពេលនេះទូតស្រីរបស់យើងក៏ពុលតែហាត់មួយទឹកដែលនាងគឺអាចអត់ដង្ហើមបានយូរជាងគេដូចតែអ្នកនរគ្នាបានឃើញអញ្ចឹងអ្នកដែលធ្វើហាត់ជាមួយនាងគឺនាំគ្នាកាត់ខ្សែឡើងទៅលើហើយដោយសារពួកគេអត់ដង្ហើមតែទូតស្រីរបស់យើងវិញគឺនៅនឹងថឹងគ្មានកម្រើកអ្វីទាំងអស់តែដោយសារតែពេលវេលាកន្លងយូរទៅកាន់តែយូរទៅយូរទៅអ្នកបង្វឹកនៅខាងលើនៅតែមិនទាន់ឃើញទូតស្រីរបស់យើងងើបឡើងទៀតគាត់ក៏មានការព្រួយបារម្ភដែលថាមានអ្វីកើតឡើងចំពោះទូតស្រីគាត់ក៏បានលុតចូលទៅជួយទូតស្រីតែម្ដងដោយសារយ៉ាពេលទូតស្រីនៅក្នុងទឹកនោះគឺវាយូរមែនទែនតែនៅពេលដែលគាត់សងទូតស្រីរបស់យើងឡើងលើនោះគឺទូតស្រីរបស់យើងមិនដឹងនោះទេតែទូតស្រីរបស់យើងគាត់នឹងចង់សាកចិត្តអ្នកបង្ហាត់នាងតែប៉ុណ្ណោះដែលទូតស្រីជាមួយអ្នកបង្ហាត់នឹងគឺមានតែតែស្នេហាជាមួយគ្នាយ៉ាងហើយពួកគេចិត្តស្និទ្ធជាមួយគ្នាបន្តិចអីនោះទេអញងារមកខាងបច្ចុប្បន្នវិញពួកគេទាំង3នឹងរសារមើលនាទីទៅយូរទៅហើយហើយឃើញទូតស្រីរបស់យើងក៏សន្លប់យូរផងដែរពួកគេក៏បានចូលទៅលើកទូតស្រីយកមកចេញក្រៅតែពួកគេមើលងាយសមត្ថភាពរបស់ទូតស្រីពេកហើយទូតស្រីក៏នៅធ្វើពតឲ្យពួកគេចូលមកតែប៉ុណ្ណោះនាងក៏បានចាប់ដើមវាយប្រហារទៅលើពួកគេដើម្បីរកផ្លូវចេញដោយរត់ចុះរត់ឡើងទូតស្រីរបស់យើងក៏បានចូលទៅក្នុងបន្ទប់មួយដែលពោពេញទៅដោយមនុស្សស្រីដែលកំពុងតែរៀនរាំហើយពួកគេហាក់ដូចជាមិនខ្វល់ជាមួយទូតស្រីនោះទេគាត់តែពីរៀនរាំតែប៉ុណ្ណោះនិយាយទៅពួកគេគឺមិនខ្វល់អ្វីកើតឡើងជុំវិញខ្លួនរបស់ពួកគេតែម្ដងផុតពីបន្ទប់នោះទូតស្រីក៏បានរត់ទៅដល់បន្ទប់មួយទៀតដែលបន្ទប់មួយនេះគឺពោពេញទៅដោយមនុស្សស្រីដែលកំពុងរៀនធ្វើម្ហូបដែលពួកគេគឺមិនបានជួយទូតស្រីរបស់យើងនោះទេមានតែតាក់ជើងទូតស្រីហើយសើចឌឺទូតស្រីទៀតផងហើយនៅពេលដែលពួកគេឃើញទូតស្រីរបស់យើងកំពុងតែវាយគ្នាពួកគេមិនបានធ្វើអ្វីនោះទេបាយជំនុំគ្នាឈរមើលដូចជារឿងធម្មតាទៅវិញទូតស្រីបានចាប់គ្នារបស់គេម្នាក់ដើម្បីធ្វើជាចំណាត់ខ្មាំងនិងក៏រៀបឲ្យគេម្នាក់នឹងប្រាប់នាងពីផ្លូវចេញទូតស្រីចេញពីបន្ទប់មួយនឹងក៏បានចូលទៅដល់បន្ទប់មួយទៀតដែលបន្ទប់មួយនេះគេកំពុងតែសំដែងឲ្យទស្សនិកជនមើលហើយចូលមកដល់បន្ទប់មួយទៀតស្រីស្រីជាច្រើនកំពុងតែ make up ពេលនឹងផងដែរក៏មានមនុស្សស្រីម្នាក់បានសុំទូតស្រីរបស់យើងឲ្យយកនាងទៅជាមួយផងព្រោះនាងក៏ចង់ចេញពីទីនោះផងដែរហើយនាងក៏បានប្រាប់ទូតស្រីឲ្យទៅតាមនាងក៏ព្រោះតែនាងស្គាល់ផ្លូវចេញទូតស្រីក៏បានជឿនៅលើមនុស្សស្រីម្នាក់នឹងដែលផ្លូវចេញគឺមានតែមួយតែប៉ុណ្ណោះគឺកន្លែងនេះដែលពួកគេក៏ត្រូវហក់ចុះទៅក្រោមកញ្ញាម្នាក់នឹងក៏បានហក់ទៅមុនទូតស្រីទូតស្រីក៏បានហក់តាមក្រោយតែពេលនោះក៏បឹងគឺកញ្ញាម្នាក់នឹងក្បត់ទូតស្រីរបស់យើងតែប៉ុណ្ណោះហើយយើងឃើញថារកគោសកម្មភាពទាំងអស់របស់ទូតស្រីគឺសិតតែត្រូវបានគេខ្លំមើលហើយយើងមើលទៅកាន់អាប៉ែមួយនេះដែលអាប៉ែមួយនឹងគឺមានឈ្មោះថាយ៉ុងសុអាប៉ែនឹងមើលទៅដូចជាចាប់ចិត្តទៅលើទូតស្រីរបស់យើងហើយបើផ្នែកឡើងទូតស្រីរបស់យើងក៏បានជាប់ខ្នោះហើយពេលនេះនាងក៏ពោលទៅនៅជាមួយនឹងមេធំមេធំបានបដកម្មទូតស្រីថានាងមើលកសែនេះទៅនាងគឺជាការស្លាប់របស់នាងហើយនាងក៏លែងមាននៅលើពិភពលោកទៀតហើយហើយនាងគឺជាពិភពលោកថ្មីរបស់នាងបើសិនជានាងចូលក្រុមគ្រួសាររបស់យើងទូតស្រីរបស់យើងក៏បានប្រាប់ទៅវិញថានាងមិនខ្វល់ទេសម្រាប់នាងចូលទៅតែមេធំក៏បានជួលដំណឹងមួយទៅកាន់ទូតស្រីដែលនៅក្នុងផ្ទៃរបស់នាងនៅពេលនេះក៏មានកូនផងដែរក៏បានបញ្ចុះបញ្ចុះ
ទស្សីរបស់យើងឲ្យមានសង្ឃឹមរស់ឡើងវិញយ៉ាងហោចណាស់គឺរស់ដើម្បីកូនរបស់នាងទស្សីរបស់យើងក៏រៀងតន់ចិត្តផងដែរព្រោះអ្វីដែលគាត់និយាយគឺពិតតែត្រឹមត្រូវពិតមែនទឹកទស្សីក៏បានយល់ព្រមជាមួយនឹងមេធំម្នាក់នឹងហើយពេលនេះអ្វីដែលនាងត្រូវធ្វើនោះគឺធ្វើដូចជាអ្វីដែលយើងបានឃើញកាលពីដើមរឿងអញ្ចឹងគឺរៀននៅជីវិតធម្មតានៅម្លងពេលត្រីនីងទស្សីក៏មានមិត្តភក្តិជិតស្និទ្ធម្នាក់ដែលមានឈ្មោះថាមិនជូហើយខ្ញុំសូមបើកបងកញ្ចក់បន្តិចដែលពួកគេដែលត្រូវហាត់នៅទីហ្នឹងគឺទៅរៀនជំនាញអ្វីមួយតែម្ដងអញ្ចឹងហើយនៅពេលដែលពួកគេចេញពីនឹងទៅគឺមានការងារជាប្រកបរបរតែម្ដងតែទស្សីនេះមិនដឹងថាខ្លួនឯងពូកែខាងអ្វីនោះទេសត្វតែពេលនោះក៏មានមនុស្សម្នាក់បានចូលមកកាន់នឹងកបិតផងដែរដែលស្ថានភាពរបស់នាងនៅពេលនេះដូចជាស្ថានភាពរបស់ទស្សីកាលពីដើមរឿងអញ្ចឹងគឺកំពុងតែរកផ្លូវចេញហើយយើងសត្វតែដឹងហើយថានៅទីហ្នឹងគឺគ្មាននរណាចេញរួចនោះទេមេម្នាក់ហ្នឹងក៏បានបញ្ជាកូនចៅរបស់គាត់ឲ្យសម្ដែងធ្វើដូចជាគាត់អញ្ចឹងដែលធ្វើដូចជាចង់ជួយកញ្ញាម្នាក់នឹងចេញពីទីហ្នឹងអញ្ចឹងយ៉ាងហើយបានជាយើងឃើញថានៅពេលទស្សីរបស់យើងចង់រត់គឺគ្មាននរណាគេអើពើឬទេក៏ព្រោះតែពួកគេដឹងតែហើយហើយពួកគេក៏ស៊ាំជាមួយនឹងរូបភាពទាំងអស់នោះផងដែរពេលដែលកញ្ញាម្នាក់នឹងចេញទៅបាត់មានជູ້មកបាត់កាន់ទស្សីថាទស្សីរបស់យើងមានសម្រស់ស្អាតគួរតែធ្វើជាអ្នកសម្ដែងម្នាក់ទើបចាប់តាំងពីពេលនោះមកទស្សីរបស់យើងក៏បានចាប់យកអាជីពជាអ្នកសម្ដែងតែម្ដងទៅដែលវាហាត់នៅនឹងតែម្ដងមិនយូរប៉ុន្មានក៏នៅក្នុងផ្ទៃរបស់ទស្សីក៏សម្រាបានសម្រេចអាយ៉ងស៊ូខ្លំមើលទស្សីរបស់យើងមិនដាលោកញញឹមមិនដាលហើយគេថែមនឹងយកតុក្កតាទៅឲ្យកូនរបស់ទស្សីទៀតផងដែលមើលទៅគេហាក់ដូចជាលោកស្នេហ៍ទស្សីរបស់យើងបាត់តែហើយកាលម្ដងមិនឈប់ទៀតនៅពេលនេះពួកដែលត្រេននេះនឹងអស់គ្នានឹងកំពុងតែសារកម្លាំងគ្នាថាតើនរណាគេខ្លាំងជាងនរណាគេដែលកញ្ញាសោះខ្លីម្នាក់នេះគឺខ្លាំងមែនទែនគ្មាននរណាគេអាចវាយឈ្នះនឹងនោះទេដូចឃើញតែមកទស្សីរបស់យើងហាក់ដូចជាឌឺនាងពេកនាងក៏បានប្រមូលទស្សីរបស់យើងវាយមួយស្មើតែម្ដងតែទស្សីរបស់យើងគឺមិននិយាយរត់នោះទេក៏បានដែរចេញដែលធ្វើឲ្យកញ្ញាសោះខ្លីម្នាក់នឹងកាន់តែខឹងទៅលើទស្សីទៀតហើយនាងក៏បានយកដំបងវាយទស្សីតែម្ដងតែមិនសារទស្សីរបស់យើងពេកហើយទស្សីក៏បានចាប់ដំបងនេះជាប់តែម្ដងហើយនឹងបានដើរទៅរើដំបងនឹងបានវាយគ្នាជាមួយនាងមួយស្មើនៅពេលនឹងទៅដែលកញ្ញាសោះខ្លីម្នាក់នឹងទប់ជាមួយទស្សីមិនបាននោះទេដោយក្បាច់វាយរបស់ទស្សីគឺលឿនរហ័សមែនទែនឯខាអ្នកខ្លោមើលវិញជាមួយនឹងទស្សីគឺសុទ្ធតែចូលចិត្តទស្សីរបស់យើងដែលសារទស្សីរបស់យើងគឺជាមនុស្សដែលមានសមត្ថភាពខ្លាំងនៅក្នុងចំណោមអ្នកត្រេនីងទាំងអស់អ្នកត្រេនីងជាមួយនឹងទស្សីក៏បានធ្វើខុសកំណត់ឲ្យកូនរបស់ទស្សីផងដែរសម្រាប់គម្រោងខួបមួយខួបហើយយើងសូមតែគេមើលតាមកាមេរ៉ាសុវត្ថិភាពវិញក៏ពោពេញទៅដោយស្នាមញញឹមផងដែរទស្សីនៅពេលនេះនាងកំពុងតែត្រូវបានគេចាក់សាក់ដែលសាក់នឹងគឺតំណាងថានាងគឺជាមនុស្សរបស់អង្គការមួយនឹងពេលនោះទស្សីក៏បាននឹកឃើញទៅដល់អតីតកាលរបស់នាងដែលមេរបស់នាងឬក៏យើងអាចនិយាយថា lover របស់នាងឬសារពួកគេទាំងពីរមានតំណែងជាមួយគ្នាដែល lover របស់នាងនេះក៏ពោតែចាក់សាក់ឲ្យនាងផងដែរហើយទស្សីក៏បាននិយាយផងដែរថាក្នុងមួយជីវិតរបស់នាងនេះនាងរស់នៅគឺក្រោមហេតុផលមួយតែប៉ុណ្ណោះគឺស្វែងរកហេតុការណ៍សម្រាប់ប៉ារបស់នាងហើយរឿងរបស់យើងក៏បានកាត់ទៅមួយឈុតទៀតប៉ុន្តែក្នុងអតីតកាលដូចគ្នាស្ដាប់ឲ្យតាន់ហើយយ៉ាប់ច្រឡំដែរពេលនេះទស្សីរបស់យើងក៏ពោតែទៅចាត់ការហេតុការណ៍ដែលសម្រាប់ប៉ារបស់នាងតែនាងស្លាប់មិនបានសម្រាប់នោះទេតែបាយជាចូលនិទានរបស់គេទៅវិញដែលពូម្នាក់នឹងមកបដិកម្មទស្សីថាយើងមិនមែនជាហេតុការណ៍សម្រាប់ប៉ារបស់ឯងនោះទេអ្នកដែលសម្រាប់ប៉ារបស់ឯងគឺជាមនុស្សដែលចិត្តស្និទ្ធនឹងឯងដែលគាត់រៀននឹងសម្រាប់ទស្សីរបស់យើងទៅហើយសត្វទៅពេលនោះក៏មានគេមកជួយទស្សីដែលអ្នកមកជួយទស្សីនឹងគឺជា lover របស់ទស្សីនឹងឯងពេលដែលជួយទស្សីបានសម្រាប់ហើយជាតាមផ្លូវក៏បានមើលរកសម្រាប់ទស្សីផងដែរដែលពួកគេគឺមានកម្រងរៀបការជាមួយគ្នាក្នុងពេលឆាប់ៗនេះងារមកខាងបច្ចុប្បន្នវិញទស្សីរបស់យើងមិនត្រឹមតែពូកែខាងវាយគ្នានោះទេសូម្បីតែបាញ់កំភ្លើងក៏នាងបាញ់ល្អជាងគេផងដែរហើយពេលនេះគឺប្រកួតផ្គុំកំភ្លើងនៅណាគេដែលផ្គុំកំភ្លើងនៅដាក់គ្រាប់បាញ់បានមុនគឺជាអ្នកឈ្នះទស្សីត្រូវប្រកួតជាមួយនឹងកញ្ញាសក់ខ្លីម្នាក់នឹងដោយគាត់ទៅចាប់ដើមភ្លើងយើងក៏បានឃើញថាកញ្ញាសក់ខ្លីម្នាក់នឹងដូចជាបញ្ញាបញ្ញាមែនទែនតែទស្សីរបស់យើងរៀបមួយមួយមានប្រព្រឹត្តភ្នែកនោះទេហើយពេលនោះនាងក៏បានសម័យទៅកាន់អតីតកាលទៀតហើយដែលពេលនេះនៅពីក្មេងដែលទស្សីរបស់យើងនឹងត្រូវបានគេវឹកហាត់តាំងពីក្មេងៗម្លេះដែលនាងផ្គុំជាមួយនឹងមនុស្សម្នាក់តែកំភ្លើងនេះគឺជាកំភ្លើងមែនទែនបើនាងគេផ្គុំហើយបាញ់បានមុននឹងមានជីវិតត្រឡប់ទៅវិញដល់ពេលនេះផ្គុំមិនឈ្នះទស្សីរបស់យើងនោះទេទស្សីរបស់យើងគឺផ្គុំបានសម្រាប់មុនគាត់តែបញ្ហាគឺត្រង់ថាទស្សីរបស់យើងមិនហ៊ានបាញ់គាត់នោះទេអានឹងគឺជាចំណុចខ្សោយរបស់ទស្សីអាប៉ែនឹងក៏ផ្គុំកំភ្លើងបានសម្រាប់រៀបនឹងបាញ់ទស្សីទៅហើយអ្នកបង្វឹករបស់ទស្សីក៏បានបាញ់អាប៉ែនឹងស្លាប់បានមុនហើយគាត់ក៏បាននិយាយទៅកាន់ទស្សីថានាងគឺបានស្លាប់ហើយហើយជីវិតរបស់នាងពេលនេះទាំងអស់គឺជារបស់ខ្ញុំហើយយើងងាកមកខាងបច្ចុប្បន្នវិញទស្សីរបស់យើងផ្គុំកំភ្លើងនឹងដាក់គ្រាប់បានមុននៅកញ្ញាសក់ខ្លីម្នាក់នឹងតែពេលនេះនាងមិនដូចជាពេលដែលនាងនៅក្មៃនោះទេគឺនាងផ្គុំហើយភ្លៀងក៏បានបាញ់កញ្ញាសក់ខ្លីម្នាក់នឹងតែម្ដងដែលវាគឺពេញចិត្តមេធំរបស់នាងមែនទែនដែលសារតានាងមិនត្រឹមតែប្រកែកខាងកាយសម្បទានោះទេសូម្បីតែផ្លូវចិត្តរបស់នាងក៏ខ្លាំងជាងគេផងដែរដោយពាក្យចិនបាននិយាយថាចិត្តមិនដាច់ធ្វើស្ដាច់មិនកើតបន្ទាប់ពីនឹងមេធំអ្នកនឹងក៏បានហៅទស្សីរបស់យើងទៅជួបជាមួយនឹងគាត់ដែលពេលនេះគាត់មាន message មួយឲ្យទស្សីរបស់យើងធ្វើបើសិនជាទស្សីរបស់យើងធ្វើបានសម្រេចនឹងអាចចេញពីអង្គការរបស់គាត់ហើយទស្សីនឹងអាចរស់នៅជីវិតដូចជាមនុស្សធម្មតាជាមួយនឹងកូនរបស់នាងដែល mission របស់ទស្សីគឺទៅសម្លាប់មនុស្សម្នាក់តែអបិនឹងមើលទៅក៏ខ្លាំងផងដែរទស្សីរបស់យើងរៀបពិបាកទប់ទល់បន្តិចដែលពួកគេទាំងពីរបានវាយគ្នាបន្តិចតែចុងក្រោយទស្សីរបស់យើងអាចសម្លាប់កូនដៃរបស់នាងបានពេលនោះកូនស្រីរបស់គាត់ក៏បានចេញមកទាន់ពេលដែលពុករបស់នាងស្លាប់ផងដែរហើយទស្សីរបស់យើងនៅពេលដែលឃើញបែបនឹងនាងក៏បានសម័យនៅពេលដែលនាងក្មេងដែលប៉ារបស់នាងក៏ស្លាប់នៅមុខនាងដូចគ្នាដែលសារត្រ
ត្រូវបានគេសម្លាប់តែនាងមិនហ៊ានធ្វើអ្វីនោះទេបានតែតែសម្លាប់ទៅភ្នែកតែប៉ុណ្ណោះទោះស្អីក៏រៀងអតីតកាលក្មេងស្រីម្នាក់នឹងផងដែរប៉ុន្តែពេលនោះកូនចៅរបស់ប៉ែម្នាក់នឹងក៏បានចេញមកទៅទោះស្អីរបស់យើងក៏បានរត់ចេញពីពេលនឹងទៅទោះស្អីក៏បានទាញម៉ូតូរបស់នាងនឹងបានរត់ចេញពីពួកគេហើយពួកគេក៏បានទាញម៉ូតូរបស់ពួកគេមកតាមទោះស្អីរបស់យើងផងដែរដោយវាយគ្នាមួយសន្ទុះទោះស្អីក៏បានមកដល់លើស្ពានតែលើស្ពាននឹងក៏មានបលីចាំស្ទាក់នាងទោះស្អីក៏បានបន្ថែមល្បឿននឹងបានជីបង្ហោះម៉ូតូនៅលើឡានរបស់បលីហើយនឹងបានលោតចូលទៅក្នុងទឹកតែម្ដងហើយនាងក៏បានប្រើវិធីសាស្ត្ររបស់នាងដោយសារទោះស្អីរបស់យើងពូកែហប់ទឹកហ៎ចឹងហើយនឹងចង់ហប់នៅក្នុងទឹកនឹងតែម្ដងតែហើយមិនទាន់បានប្រមាណផងនាងក៏បានសម័យឃើញប៉ារបស់នាងនៅក្រោមទឹកនឹងផងដែរចឹងហើយធ្វើឲ្យទោះស្អីរបស់យើងបែរអារម្មណ៍ក៏បានព្យាយាមឡើងមកខាងលើវិញហើយពេលនឹងរឿងរបស់យើងក៏បានបញ្ចាំងទៅកាន់អតីតកាលតែទៀតហើយដែលនៅពេលដែលប៉ារបស់ទោះស្អីស្លាប់នឹងខេតកោនឹងក៏បានរកនាងឃើញផងដែរដែលខេតកោនឹងគឺមិនមែនជានរណាឆ្ងាយនោះទេគឺជាមិត្តភក្តិប៉ារបស់នាងនឹងឯងហើយខេតកោម្នាក់នឹងក៏បានចាប់ទោះស្អីរបស់យើងមកដាក់ក្នុងឡានផងដែរតែគេមិនបានសម្លាប់ទោះស្អីរបស់យើងនោះទេដែលយកទោះស្អីរបស់យើងនឹងទៅលក់ហើយពេលនេះទោះស្អីរៀបនឹងត្រូវបានគេបង្ខំរួមភេទទៅហើយតែសារតាប៉ែនឹងក៏បានលឺនរណាគេនៅជិតគាត់ក៏បានទាំងកំភ្លើនៅពេលប្រយុទ្ធជាមួយនឹងគេតែគាត់វាយមិនឈ្នះគេនោះទេក៏ត្រូវបានគេសម្លាប់នៅពេលនោះទៅដោយលើវរបស់ទោះស្អីនៅពេលនឹងគេរវល់តែសម្លាប់ប៉ែនឹងគេមិនបានមើលកូនចៅរបស់ប៉ែនឹងមកពីក្រោយរកបាញ់សម្លាប់គេនោះទេតែយើងក៏បានលឺគ្រាត់កំភ្លើថាបឹងគឺកូនចៅរបស់ប៉ែនឹងស្លាប់បាត់ទៅហើយគឺទោះស្អីរបស់យើងនឹងយកកំភ្លើបាញ់កូនចៅប៉ែនឹងតែម្ដងដែលឃើញអ្នកទោះស្អីជួយជីវិតខ្លួនបែបនេះហើយនឹងមានសមត្ថភាពចេះបាញ់កំភ្លើតាមពីក្មេងបែបនេះក៏បានយកទោះស្អីរបស់យើងទៅចិញ្ចឹមតាំងពីពេលនឹងទៅចឹងហើយបានយើងឃើញអ្នកទោះស្អីរបស់យើងត្រូវបានគេវឹកហាត់តាំងពីនៅក្មេងហើយនៅពេលដែលយើងធំឡើងនេះក៏មានតំណែងស្នេហាជាមួយនឹងមេរបស់យើងតែម្ដងហើយយើងងាកមកខាងបច្ចុប្បន្នវិញទោះស្អីរបស់យើងឡើងកោបបានសម្រេចហើយក៏បានជួបជាមួយនឹងមេធំរបស់យើងផងដែរដែលមេសិនរបស់ទោះស្អីគឺបានសម្រេចចឹងហើយទោះស្អីក៏អាចចេញពីអង្គការនឹងទៅរស់នៅជីវិតធម្មតាដូចជាមនុស្សទូទៅមុននឹងចេញទៅទោះស្អីក៏បានលេមិតភ័ក្រចិត្តស្និទ្ធរបស់យើងផងដែរគឺជាមិនជោដែលកន្លែងនឹងក៏រៀងសែនបន្តិចផងដែរទោះស្អីប្រាំទៅកាន់មិនជោថាយើងនឹងរងចាំឯងនៅពិភពខាងក្រៅនៅពេលដែលអាចចេញពីទីនេះបានកំភ្លេចតតមកយើងណាពួកគេក៏បានសន្យាជាមួយគ្នានៅពេលនឹងទៅទោះស្អីបានមកនៅក្នុងផ្ទះជួលមើលកន្លែងក្នុងពិភពលោកដែលគាត់នឹងជិះចូលនៅក្នុងចិន្តាយន្តភ្លាមក៏មានបរិមាណអ្នកធ្វើជាបុកទោះស្អីរបស់យើងហើយថែមនឹងបានដាក់រូបថតមួយចូលទៅក្នុងប្រអប់របស់ទោះស្អីទៀតផងហើយអ្នកនឹងគឺជាយងសូរបស់យើងនឹងឯងដែលយងសូរត្រូវបានមេធំបញ្ជូនមកដើម្បីមានតំណែងជាមួយនឹងទោះស្រីដោយសារតែនៅបន្ទប់ជាប់គ្នាយងសូរក៏បានសួរទៅកាន់ទោះស្រីថាអាណាទៅប្តីរបស់អ្នកនាងដែលគេធ្វើដោយស្គាល់ទោះស្អីរបស់យើងចឹងណាទោះស្អីបានប្រាប់ថាប្តីរបស់នាងរវល់តែធ្វើការនៅខាងក្រៅប្រទេសយនសូក៏បានបាត់ទៅកាន់ទោះស្រីវិញថាគេក៏មានប្រពន្ធផងដែរតែប្រពន្ធរបស់គេគឺបានស្លាប់បាត់ទៅហើយតែទោះស្រីមិនបានចាប់អារម្មណ៍អ្វីនោះទេក៏បានចូលទៅក្នុងបន្ទប់បាត់ទៅហើយគ្រប់សកម្មភាពរបស់យនសូជាមួយទោះស្រីទាំងអស់គឺសុទ្ធតែត្រូវបានគេខ្លំមើលដែលយនសូគឺតែងតែ take care ទោះស្រីរបស់យើងដូចជាពេលនេះអញ្ចឹងគឺទោះស្រីរៀងឡេតរត់ឡើងឡានក្រុងមិនទាន់នោះទេដោយនាងត្រូវបញ្ជូនកូនរបស់នាងទៅសាលារៀនណាតែយនសូក៏បានរត់លឿនជាងទោះស្រីហើយនឹងបានបង្អាក់ហើយនឹងបានយកលេះគ្រប់យ៉ាងដើម្បីបង្អាក់អ្នកបើកឡានក្រុងម្នាក់នឹងក៏មកឲ្យទៅចោលទោះស្រីដែលគេបានយកលេះថាគេផ្លេចកបបលុយគេផ្លេចអីចឹងទៅដែលគេយកលេះរហូតដល់ទោះស្រីបានរត់មិនទាន់ឡានក្រុងហើយទោះស្រីរបស់យើងទៅទីណាក៏ជួបជាមួយនឹងយងសូលផងដែរអាសាយងសូលតាមហ៎ហើយតំណែងរបស់ពួកគេកាន់តែចិត្តស្និទ្ធម្ដងបន្តិចម្ដងបន្តិចផងដែរហើយនៅពេលមួយនៅពេលដែលមានមេឃភ្លៀងយងសូលក៏បានបានឆាតជូនទោះស្រីផងដែរនៅពេលដែលទោះស្រីចេញពីឡានក្រុងនិយាយទៅគឺបរិយយកចិត្តតែម្ដងល្អដូចខ្ញុំចឹងគេសារតែឃើញនឹងវើល្អរបស់យងសូលទោះស្រីក៏បានឲ្យសម្បត្តិមើលការសម្ដែងរបស់នាងទៅឲ្យយងសូល free តែម្ដងបន្ទាប់ពីសម្ដែងហើយពួកគេទាំងពីរក៏បានញ៉ាំអីជាមួយគ្នាហើយវាក៏ជា first date របស់ពួកគេផងដែរនៅពេលដែលញ៉ាំអីជាមួយគ្នាទោះស្រីក៏បានចាប់អារម្មណ៍ក្បាត់ករបស់យងសូលដែលនាងបានសរសើរថាវាស្អាតមែនទែនវាដូចជាក្បាត់ករដែលនាងឲ្យប្តីរបស់នាងអញ្ចឹងហើយរឿងរបស់យើងក៏បានកើតក្នុងអតីតកាលបន្តិចគឺនៅពេលដែលទោះស្រីពាក់ក្បាត់ករប្តីរបស់នាងដែលពេលនេះ lover របស់ទោះស្រីបានខ្លាចជាប្តីរបស់នាងហើយតែពួកគេក៏ពុំតែរៀបការតបពីរៀបការបានសម្រេចពួកគេក៏បានចេញទៅ honeymoon នៅខាងក្រៅប្រទេសផងដែរតែបញ្ហាក៏ត្រង់ថានៅពេលដែលពួកគេក៏ពុំតែ honeymoon នឹងប្តីរបស់នាងក៏ត្រូវបានគេតាក់ទងទៅឲ្យធ្វើការងារជាបន្ទាន់ហើយបើទោះជាទោះស្អីរបស់យើងខំផាត់ប្តីរបស់នាងយ៉ាងណាក៏ដោយក៏ប្តីរបស់នាងនៅតែទៅផងដែរហើយនៅយប់ជាមួយគ្នានឹងប្តីរបស់នាងក៏ត្រូវបានស្លាប់មនុស្សចំណិតរបស់ប្តីរបស់នាងក៏បានប្រាប់នាងពីនរណាគេដែលសម្លាប់ប្តីរបស់នាងហើយទោះស្អីក៏បានតែងចិត្តថានឹងសងសឹកឲ្យប្តីរបស់នាងយើងងាកមកខាងបច្ចុប្បន្នវិញដែលទោះស្អីនៅចិត្តយើងសល់នេះមានអារម្មណ៍ថាក៏ក្តៅមែនទែននាងក៏បានសារភាពប្រតិកម្មយើងសល់ថាប្តីរបស់នាងមិនបានធ្វើការនៅក្រៅប្រទេសនោះទេតែប្តីរបស់នាងក៏បានស្លាប់បាត់ទៅហើយអាយុនសល់ក៏គេគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលផងដែរក៏ពុទ្ធគេដឹងថាទោះស្អីរបស់យើងក៏តែកុហកពីរឿងប្តីរបស់នាងតែប៉ុណ្ណោះដែលសារតែស្រឡាញ់គ្នាទៅវិញទៅមកទៅហើយពួកគេទាំងពីរនាងក៏ចាប់ផ្ដើមអ៊ីនដិរិចតែម្ដងតែអ៊ីនដិរិចមិនទាន់បានសម្រេចណាមេរបស់ទោះស្អីក៏បានខលមកកាន់ទោះស្អីឲ្យជួយធ្វើការមីនជូដែលមីនជូនៅពេលនេះនាងក៏ទទួលបានមីសិនផងដែរដែលមីសិនរបស់ពួកគេទាំងពីរនាងគឺលើទូរស័ព្ទរបស់ប៉ែមួយនេះទោះស្អីបានប្រើល្បិចលើទូរស័ព្ទរបស់ប៉ែមួយនឹងហើយនាងក៏បានសុំចេញនៅខាងក្រៅបន្តិចដើម្បីលើកូពីទៅនន័យតែបញ្ហាគឺត្រង់ថានៅពេលទោះស្អីរបស់យើងចូលមកវិញមីនជូនៅពេ
លនេះគឺត្រូវបានគេចាប់ធ្វើចំណាត់ខ្មាំងបាត់ទៅហើយតែអាសាទុស័យរបស់យើងក៏មានសមត្ថភាពខ្ពស់ផងដែរក៏អាចយកកំបិតចាក់ដៃអប៉ែនឹងបានហើយពួកគេទាំង4នាក់ក៏ចាប់ដាក់ការប្រយុទ្ធតែម្ដងតែនៅក្នុងការប្រយុទ្ធមួយនឹងទុស័យមិនអាចការពារមីនចូលបាននោះទេដែលមីនចូលត្រូវបានគេចាក់ធ្លាយកតែម្ដងទុស័យក៏ព្យាយាមអៀងមីនចូលមកខាងក្រៅដែលទុស័យព្យាយាមបង្វល់មេធំរបស់នាងឲ្យជួយមីនចូលទៅកាន់មន្ទីរពេទ្យផងប៉ុន្តែមេធំអ្នកនឹងបានបដិកម្មទុស័យវិញថាមិនអាចនោះទេហើយវាក៏មិនមែនជាកំហុសរបស់គាត់ផងដែរវាគឺជាកំហុសរបស់ទុស័យដែលទុស័យធ្វើការមិនបានល្អទុស័យត្រឡប់ផ្ទះវិញជាមួយនឹងទឹកភ្នែកយន្តសូលក៏បានលន់លោមទុស័យរបស់យើងឲ្យចឹងទៅព្រឹកឡើងយន្តសូលរបស់យើងក៏បានសុំទុស័យរបស់យើងរៀបការតែម្ដងតែទុស័យក៏រៀងរអាចិតយន្តសូលផងដែរក៏ព្រោះតែយន្តសូលមិនទាន់ស្គាល់ពីប្រវត្តិរបស់នាងច្បាស់នោះទេហើយយន្តសូលក៏មិនទាន់ស្គាល់នាងច្បាស់ផងដែរទុស័យបដិកម្មយន្តសូលវិញថាខ្ញុំមិនអាចរៀបការជាមួយលោកបាននោះទេព្រោះតែលោកមិនទាន់ស្គាល់ខ្ញុំច្បាស់នៅឡើយទេតែយន្តសូលក៏បានតបមកកាន់ទុស័យវិញថាទោះបីជានាងគឺជានរណាគេក៏ដោយប្រវត្តិរបស់នាងគឺជានរណាគេក៏ដោយការងាររបស់នាងគឺជាអ្វីក៏ដោយក៏ខ្ញុំស្ម័គ្រចិត្តនៅជាមួយនាងរហូតដែរទុស័យលើពេលទាំងអស់នឹងហើយនាងក៏បានគិតម្ដងទៀតផងដែរហើយនាងក៏បានយករឿងនឹងទៅប្រាប់មេរបស់នាងដែលនាងសុំនាងការជាមួយនឹងយន្តសូលដែលទុស័យសុំនាងគ្មានសង្ឃឹមនោះទេតែរឿងនេះនៅស្មាមិនដល់មេរបស់នាងក៏បានយល់ព្រមហើយគាត់ថែមនៅតែនាងទុស័យរបស់យើងថាគាត់នឹងកក់ទីតាំងកក់ភ្នៀវឲ្យទុស័យទៀតផងដោយសារទុស័យមានភ្នៀវមកពីណាអញ្ចឹងហើយភ្នៀវទាំងអស់ក៏សិតតែត្រូវអញ្ជើញឲ្យលុយពួកគេផងដែរទុស័យរបស់យើងសប្បាយចិត្តមែនទែនក៏បានខកប្រតិកម្មយន្តសូលថាប៉ាម៉ារបស់នាងក៏យល់ព្រមឲ្យពួកគេទាំងពីររៀបការហើយដែលទុស័យរបស់យើងក៏ហក់តែនាងមិនដឹងនោះទេថាយន្តសូលក៏ត្រូវបានរៀបចំនៅមេរបស់នាងផងដែរដែលការរៀបការរបស់ពួកគេនឹងគឺរៀបចំនៅមេធំទាំងអស់ដែលមេធំឲ្យពួកគេរៀបការនឹងគឺមានបំណងមួយគឺចង់ឲ្យទុស័យរបស់យើងសម្លាប់កោដៅម្នាក់ក្នុងថ្ងៃរៀបការកញ្ញាសក់ខ្លីក៏បានចូលរួមពិធីមង្គលការរបស់ទុស័យផងដែរដែលនាងមកនឹងគឺប្រាប់ទុស័យឲ្យទៅបន្ទប់ទឹកនោះទេដែលនៅបន្ទប់ទឹកនឹងគឺមានកំភ្លើងដែលកំភ្លើងនឹងគឺទុសម្រាប់បាញ់កោដៅរបស់នាងហើយបញ្ហាក៏បានកើតឡើងទៀតហើយគឺនៅពេលដែលទុស័យឆ្លោះមើលទៅក៏បានឃើញថាកោដៅរបស់នាងនឹងគឺមានមុខមាត់ដូចជាអតីតប្តីរបស់នាងអញ្ចឹងទៅទុស័យធ្វើការមួយនឹងមិនបានសម្រេចនោះទេហើយរឿងរបស់យើងក៏បានកាត់ទៅកាន់អតីតកាលទៀតហើយដែលមនុស្សចំណិតរបស់ប្តីរបស់នាងបាននាំនាងទៅរកអ្នកដែលសម្លាប់ប្តីរបស់នាងតែមើលទៅអប៉ែនឹងដូចជា fake fake មិនទេក៏ប៉ុន្តែនៅពេលដែលទុស័យរបស់យើងដាក់ចូលទៅក្នុងអាគារនឹងអប៉ែនឹងក៏បានដាក់ជាធម្មតាវិញដែលមើលទៅគ្រប់យ៉ាងគាត់នឹងជាការរៀបចំរបស់គេតែប៉ុណ្ណោះហាក់គេទុស័យចូលនឹងគឺជាអាគារដែលយើងឃើញកាលពីដើមរឿងហ្នឹងដែរទុស័យចូលទៅម្នាក់ឯងតែវាយជាមួយនឹងមនុស្សជាច្រើនអ្នកហ្នឹងហើយអាហ្នឹងឯងគឺជាមូលហេតុគឺទុស័យរបស់យើងចង់សងសឹកឲ្យប្តីរបស់នាងយើងងាកមកខាងបច្ចុប្បន្នវិញកោដៅរបស់ទុស័យក៏បានមើលកន្លែងដែលគាត់ត្រូវបានគេបាញ់ផងដែរខ្ញុំសុំហៅតែប្តីទុស័យមកទៅក៏មកច្រឡំហើយគាត់ក៏បានតាមដានដឹងផងដែរថានរណាគេជាអ្នកបាញ់គាត់តែគាត់បានចំណាំទុស័យរបស់យើងនោះទេដោយសារទុស័យកែសម្ផស្សប្តីរបស់ទុស័យក៏បានតែមើលទុស័យសំដែងផងដែរហើយថែមនឹងជួបជាមួយនឹងទុស័យទៀតផងក្នុងគោលបំណងសម្រាប់ទុស័យបំបាត់មាត់ចោលតែម្ដងតែនៅពេលដែលនិយាយជាមួយនឹងទុស័យបានមិនផ្លែក៏មានអារម្មណ៍ថាទុស័យរបស់យើងហាក់ដូចជាមានមនោសញ្ចេតនាជាមួយនឹងគាត់ទើបគាត់ក៏បានសម្រេចចិត្តដើរទៅវិញដោយមិនបានបាញ់ទុស័យរបស់យើងអាយងសុលវិញនៅពេលដែលគេនិយាយទូរស័ព្ទនៅក្នុងបន្ទប់ទឹកហ្នឹងក៏ត្រូវបានមនុស្សចំណេះប្តីរបស់ទុស័យលួចរិកកសម្លេងរបស់គេផងដែរដែលយងសុលនឹងក៏បាននិយាយថាការរៀបការរបស់គេជាមួយនឹងទុស័យគឺត្រូវបានរៀបចំឡើងដើម្បីទុស័យបានសម្លាប់កោដៅម្នាក់នឹងតែប៉ុណ្ណោះទុស័យនៅពេលនេះមេរបស់នាងកំពុងតែស្លេនាងសារនាងធ្វើការបានសម្រេចហើយថែមនឹងជួយជាមួយកោដៅរបស់នាងនៅផ្ទាល់ទៀតផងតែនាងតែមិនអាចសម្លាប់គេបានទុស័យបានប្រាប់ថាដោយសារវាគឺជួបគ្នាចាដល់តែប៉ុណ្ណោះអញ្ចឹងហើយនាងមិនបានត្រេមអ្វីនោះទេតែមេរបស់ទុស័យក៏នឹងចិត្តទុស័យច្បាស់ណាស់ថានៅពេលនេះចិត្តរបស់នាងកំពុងតែទន់ហើយក៏បានរំលឹកនាងថាបើសិនជាឯងភ្លេចថាឯងរស់នៅដើម្បីអ្វីហើយឯងធ្វើការនឹងណាគេខ្លួនរបស់ឯងប្តីរបស់ឯងកូនរបស់ឯងនឹងត្រូវបានគេកម្ចាត់ចោលនិយាយដូចហើយមេធំអ្នកនឹងក៏បានដើរចេញទៅតែទុស័យក៏បានហៅគាត់ឈប់ហើយបាននិយាយថាតើអ្នកកំពុងតែគំរាមខ្ញុំមែនទេតែមេម្នាក់នឹងក៏បានប្រតិកម្មទុស័យវិញថាយើងកំពុងតែដាស់តឿនឯងពាក្យពីរឃ្លានឹងគឺមានន័យមែនទែនហើយក៏ជាពាក្យដែលខ្ញុំឆ្លងយើងគេផងដែរនៅក្នុងរឿងមួយនេះបន្ទាប់ពីនេះទុស័យកំពុងតែ make up សម្រាប់ការសម្ដែងរបស់នាងសត្វទៅពេលនោះក៏មានគេជូនកាដូមកនាងដែលនៅក្នុងកាដូនឹងគឺមានសបុតមួយផងដែរហើយនឹងមានឈីបមួយផងដែរទុស័យក៏បានយកឈីបនឹងទៅចាក់ស្ដាប់ពេលនោះនាងក៏បានដឹងថាប្តីរបស់នាងសពថ្ងៃគឺយន់ស៊ូនឹងគាត់ជាឧបករណ៍ប្រើដើម្បីធំរបស់នាងតែប៉ុណ្ណោះហើយគ្រប់យ៉ាងមកធីមកលការរបស់នាងឯនឹងគឺសុទ្ធតែត្រូវបានរៀបចំដើម្បីធំរបស់នាងទុស័យបានស្ដាប់លឺហើយសតែភ្នែកតែម្ដងឯកញ្ញាសក់ខ្លីរបស់យើងវិញគាត់បានបើកទ្វារចម្ការប្រោភ្លាមម៉ែឲ្យកំភ្លើងបួនភ្ជុំក្បាលរបស់នាងដែលនាងត្រូវបានប្តីរបស់ទុស័យចាប់ឯធំក៏បានឃើញនឹងអស់ផងដែរតែបានខយកសុខទៅជួយនាងជាបន្ទាន់ព្រោះតែនាងពេលនេះកំពុងស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ទុស័យនៅពេលនេះមេធំរបស់នាងក៏បានចាប់ខ្លួនរបស់នាងផងដែរដោយសារឃើញទុស័យធ្វើសកម្មភាពគួរឲ្យសង្ស័យគឺនៅពេលដែលទុស័យបានយកកដោពី fan របស់នាងទៅចាស់ស្ដាប់ហ្នឹងគឺទុស័យបានច្បាស់ណាស់ថាគ្រប់ស
កម្មភាពរបស់នាងគឺត្រូវបានមេរបស់នាងឃ្លាំមើលចឹងហើយទៅថ្ងៃមួយនៅពេលដែលឡានមួយមកជិតនាងនាងក៏បានបាត់ចេញពីរ៉ាដាភ្នែករបស់មេរបស់នាងហើយដោយសារតែបាត់នាងចឹងហើយទៅបានជាមេរបស់នាងចាប់នាងនៅថ្ងៃនេះដោយសារទស្សីរបស់យើងមានសកម្មភាពគួរឲ្យសង្ស័យតែនៅពេលដែលជីតាមផ្លូវគ្នាគ្នារបស់ប្តីរបស់ទស្សីក៏បានបញ្ជួយទស្សីចេញពីកំណាប់ដៃមេរបស់នាងផងដែរដែលធ្វើឲ្យមេធំរបស់ទស្សីក៏ត្រូវមកគ្រាប់ផងដែរចំដៃតែក៏កើតរួចនៅពេលហ្នឹងប្តីរបស់ទស្សីក៏បានហុចកំភ្លើងមួយទៅឲ្យទស្សីដើម្បីទៅសងសឹកតែក្រោយតែទស្សីដាច់ចោលផ្ទះរបស់នាងភ្លាមផ្ទះរបស់នាងក៏បឹងហោះចូលសួនជាមួយនឹងកូនរបស់នាងចេញមកខាងក្រៅតែម្ដងហើយគួរឲ្យសែនមែនតើកន្លែងហ្នឹងគឺពួកគេទាំងពីរគឺបានស្លាប់ទស្សីខឹងមែនតើគិតថារឿងនេះអស់ហ្នឹងគឺធ្វើឡើងដោយមេធំរបស់នាងនាងក៏បានទៅរកគាត់ក្នុងគោលបំណងតែមួយគត់គឺសម្លាប់គាត់តែមេធំម្នាក់ហ្នឹងក៏បានបាត់ទៅកាន់ទស្សីថាអ្វីដែលឯងឃើញក៏នឹងជាអ្វីដែលគេចង់ឲ្យឃើញតែប៉ុណ្ណោះក៏កង្វល់នៃទស្សីមើលវីដេអូមួយដែលការពិតទៅមិនមែនជាគាត់នោះទេដែលសម្លាប់កូនរបស់នាងជាមួយនឹងចុងសើគឺគ្នាគ្នាប្តីរបស់នាងនឹងហើយជាអ្នកសម្លាប់ដែលពួកគេធ្វើអញ្ចឹងចង់ឲ្យទស្សីយកច្រឡំជាមួយនឹងមេរបស់នាងតែពួកគេមិនដឹងនោះទេថាមេធំរបស់ទស្សីនឹងគឺមានកាមេរ៉ាទាំងអស់ឃ្លាំមើលទស្សីរបស់យើងទស្សីបន្តពីមើលហើយក៏បានបាញ់ទូរទស្សន៍នឹងចោលទាំងអស់តែម្ដងខឹងមែនតើនៅពេលនេះមេធំបានប្រតិកម្មទស្សីថាទោះបីជាឯងសម្លាប់យើងក៏មិនអាចផ្លាស់ប្ដូរអ្វីបានដែរយើងពិតជាចង់ឲ្យពួកឯងទាំងពីរនៅជាមួយគ្នាដែលមានសុភមង្គលណាហើយយើងក៏តែសង្ឃឹមផងដែរគឺយើងចង់ឲ្យឯងជាមួយនឹងយុនសុលជួបគ្នាបន្តមិនមែនក្នុងស្ថានភាពបែបនេះនោះទេចាញ់ខ្ញុំដាក់ពាក្យអង់គ្លេសមើលអានពាក្យអង់គ្លេសទៅបានវាមានន័យកាន់តែជ្រៅហើយមានធំបានបាតុកម្មទស្សីទៀតថាយុនសុលរៀបការជាមួយឯងដោយសារតែគេស្រឡាញ់ឯងពិតប្រាកដមិនមែនគេរៀបការជាមួយឯងដោយសារតែការងារនោះទេបន្ទាប់ពីនឹងទស្សីរបស់យើងក៏បានមកសងសឹកឲ្យប៉ារបស់នាងប្តីរបស់នាងជាមួយនឹងកូនរបស់នាងផងដែរដែលមានក្តីច្រើននោះទេគឺបង្ហោះឡានចូលទៅក្នុងនឹងតែម្ដងហើយក៏បានចាប់ដើមការប្រយុទ្ធទុងទាំងមកទៅបាញ់អស់មួយសន្ទុះពួកគេទាំងអស់គ្នាក៏បានដកចេញអស់ទៅទស្សីក៏បានទៅតាមផងដែរតែពេលនោះនាងក៏បានជួបជាមួយនឹងប្តីរបស់នាងដែលខ្ញុំគូហៅថាប្តីរបស់នាងតែខ្ញុំសុំហៅប្តីរបស់នាងតែម្ដងទៅវាងខ្លីបន្តិចឲ្យស្រួលយល់តែប្តីរបស់នាងបានកាន់តែកបិតមួយតែបំណត់ដើមមកចិត្តនាងខណៈពេលដែលនាងគឺមានកំភ្លើងមួយជាប់ជាមួយនឹងដៃមុននឹងសម្លាប់ប្តីរបស់នាងទស្សីក៏បានសួរទៅកាន់ប្តីរបស់នាងថាតើលោកធ្លាប់ស្រឡាញ់ខ្ញុំដែរឬទេប្តីរបស់នាងក៏បានឆ្លើយថាបងធ្លាប់ស្រឡាញ់អូនតែបងមិនអាចនៅជាមួយអូនបាននោះទេដោយសារតែបងគឺជាឃាតករសម្លាប់ប៉ារបស់អូនបន្ទាប់ពីលឺចម្លើយប្តីរបស់នាងហើយទស្សីក៏បានតម្លាក់កំភ្លើងចោះនៅបានដកដាវវាយមួយស្មើតែម្ដងបើសិនជានាងឈ្នះនាងគឺអាចសរសឹកបានសម្រេចតែបើសិនជានាងចាញ់វាគឺជាព្រមលិខិតរបស់នាងតែវាយតាំងពីលឺធ្លាក់មកដល់ក្រោមតែពេលនោះមនុស្សចំណិតរបស់ប្តីរបស់នាងក៏បានហៅប្តីរបស់នាងរត់ចេញទៅដោយសារពេលនេះប៉លីកំពុងតែជីមកកន្លែងពួកគេហើយទស្សីក៏បានទៅតាមផងដែរតែដោយសារតែរត់ភ្លេចមើលផ្លូវក៏ត្រូវបានឡានមួយបុកនាងស្ទើរតែស្លាប់បាត់ទៅហើយឯប្តីរបស់នាងជាមួយនឹងកូនចៅរបស់គេក៏បានជីឡានក្រុងចេញទៅបាត់ទៅទស្សីក៏បានលួចឡានរបស់អប៉ៈម្នាក់ហ្នឹងហើយនាងក៏បានបាយកញ្ចក់ចេញនិងបានដាក់ទឹកសុទ្ធជន់នៅកន្លែងគេដែលធ្វើអញ្ចឹងដើម្បីឡានទៅមុខរហូតហើយនាងមិនបានអង្គុយនៅកន្លែងក្អីបាត់នោះទេដែលនាងចេញមកមុខឃើញតិចនិចហត់អត់មានតែធ្វើតាមនេះណាប្រយ័ត្នបលីចាប់ជីតាមតនឡានប្តីរបស់នាងហើយក៏បានឡើងទៅនៅមកកំចាត់ពួកគេស្លាប់អស់តែម្ដងហើយនាងក៏បានបន្តវាយគ្នាជាមួយនឹងប្តីរបស់នាងទៀតផងដល់ប្តីរបស់នាងក៏រៀងខ្លាំងផងដែរធ្វើឲ្យទស្សីរបស់យើងគឺពិបាកទប់ទល់មែនទែនតែទោះជាយ៉ាងណាទស្សីរបស់យើងក៏អាចយកឈ្នះប្តីរបស់នាងបានដោយទស្សីរៀបនឹងបញ្ចប់ប្តីរបស់នាងទៅហើយតែនាងក៏មិនដាច់ចិត្តវិញប្តីរបស់ទស្សីក៏បាននិយាយទៅកាន់ទស្សីថាហេតុអ្វីបានជាអូនញាត់ដៃសម្លាប់បងមកបងធ្វើខុសនឹងអូនច្រើនណាស់បងមិនសមរម្យនោះទេសម្លាប់បងមកហើយពេលនោះក៏បឹងទស្សីក៏បានដាក់ចេញពីឡានក្រុងមកវិញប៉ូលីសក៏បានរំពាត់នាងដើម្បីចាប់ខ្លួនរបស់នាងហើយទស្សីរបស់យើងដូចពីការដើមរឿងអញ្ចឹងគឺនាងមិនបានយំឬក៏ស្ដាយនោះទេនាងបែរជាញញឹមទៅវិញចប់ហើយរឿងរបស់យើងក៏បានចប់តែត្រឹមហ្នឹងឡមើលអានេះអរគ្នាបើឡមើលចិត្តឡៃហើយខមមិនម្នាក់មួយទៅហើយដូចតែខ្ញុំនិយាយការពីដើមវីដេអូអញ្ចឹងរឿងមួយនេះគឺខ្ញុំឲ្យ10លើ10តែម្ដងហ្នឹងឯងអរគ្នាខ្ញុំមានតែប៉ុណ្្នឹងទេហើយអរគុណអ្នកអរគ្នាមែនតើដែលបានតាមដានទស្សនាតាមវីដេអូថតដល់ទីបញ្ចប់ហើយយើងនឹងព្យាយាមយករឿងល្អៗមើលទៀតមកចែកជូនអ្នកទាំងអស់គ្នាហើយដូចរាល់ដងតើអ្នកបាញ់លុយចែកផងគាត់បាយ